ជុំមកបានបេះលឹកមិនមកផងមិនដាក់ស្អាតទេណាគេកាជួយពួរសកានេះទៀបទៀបខ្លីខ្លីអឺចប់កាយនេះកុំស្អាតមកកាជួយជួយពួរសញោមអត់ទេញោមក៏គ្នាអានេះវាកាជួយយើងបានមួយពួរកំហោពួរសនេះដាក់ថោឈឺយើងស្អាតនេះហើយបានមកទឹកបានដាក់ថៃព្រះហ៎អីដាក់មកទឹកទេអូវាអត់ស្ពូនញោមកាជួយដល់វិញគុំជួយមើលណាដល់ល្អណាក៏បានគុំណាស់ឃើញគ្នាវាបេះវាអត់នេះវាអត់មានណានេះអត់ក្អូបទេញោមវាគន់ទៅវាញោមញោមដាក់ទឹកចាក់ទឹកវាមានទឹកទេការនេះគន់ទៅវាស្អាតថ្មស្រាញ់ពូវាស្អាតឃើញអូអត់បានដាក់លឹកវាមកខ្លះអញ្ចឹងវាទៀបការសុតអត់ស្អាតទេណោះណោះណោះអត់មិនសើមអឺសើមវាភ្លៀងភ្លៀងនៅខាងក្នុងញោមខាងក្នុងមានអូនតូចនេះអឺអើយអមអត់ទៅមកទៀតនេះណោះជួយមើលណែកាជួយកូនកំមុំម៉ែអូសាប់ទៅថាឃើញវាមានអាពូកំហោមានអាពូស៊ីចម្ពូកានឹងញោមឃើញកាពណ៌ស្វាយពណ៌ស្វាយពណ៌អីមានមានអាកំហោឆេះក៏មានដែរប៉ុន្តែបាទប្រភេទនេះកម្រមានទេពណ៌សនេះពណ៌ពណ៌សនេះតែរកចំកន្លែងវាមិនមានប៉ុន្តែស្អាតផ្កាស្លៃស្អាតថ្មអត់បានបេះអាដើមវាមកផងបេះដើមវាដាក់ថ្វាយព្រះនេះអត់ក្អូបទេអូនបានពួរវាស្អាតវាដូចការឈូកហ្នឹងញោមពួរវាឲ្យវាទុកបានយូរអ
អឺសូមអញ្ញុំប្រុសស្រីសុខសប្បាយទាំងអស់គ្នាថ្វាយព្រះ